ក្រោយពីការប្រកាសស្វែងរកសាច់ញាតិបងប្អូនរបស់ប្អូនស្រីកែវតាមរយៈវិទ្យុបាយ័នគឺរយៈពេលត្រឹមតែ5ម៉ោងប៉ុណ្ណោះបាទគឺមានគ្រួសារមួយបានធ្វើដំណើរមកកាន់ការិយាល័យនៃកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនហើយក្រុមការងាររបស់យើងក៏បានចុះទៅដល់ស្រុកបាទទៅដល់កន្លែងដែលជាស្រុកកំណើតរបស់ក្រុមគ្រួសារនោះហើយស្វែងយល់អំពីរឿងរ៉ាវនៃការបែកបាក់ដ៏គួរឲ្យខ្លោចផ្សានៃក្រុមគ្រួសារមួយនេះលោកស្រីសេងណូទីនិងលោកកឹមសេងបានចាប់ដៃគ្នាជាប្តីប្រពន្ធក្រោយសង្គ្រាមប្រល័យពូជសាសន៍បានបញ្ចប់ចំណងអាពាហ៍ពិពាហ៍នេះបានផ្ដល់ជូនលោកទាំងពីរនៅកូនស្រីមួយឈ្មោះសេងស្រីមុំនិងកូនពៅឈ្មោះសេងកទៀតនៅមុនឆ្នាំ1996គ្រួសារលោកស្រីស្នាក់នៅក្នុងភូមិឆ្លង3ឃុំលូពាន់ស្រុកមេមត់ខេត្តកំពង់ចាមនៅពេលនោះលោកកឹមសេងមានតួនាទីជាប្រធានផ្នែកមើលការខុសត្រូវលើចំការកៅស៊ូស្ថិតក្រោមការដឹកនាំរបស់លោកកឹមសេងនៅពេលនោះបានធ្វើឲ្យចំការកៅស៊ូមានការរីកចម្រើននិងទទួលបានការស្រឡាញ់រាប់អានជាច្រើនពីសំណាក់កម្មករនៅទីនោះជីវភាពគ្រួសាររបស់លោកក៏មានភាពប្រសើរនិងមានសុភមង្គលនៅថ្ងៃមួយមានបុរសម្នាក់បានស្វែងរកការងារធ្វើនៅក្នុងចំការកៅស៊ូថ្ងៃមួយហ្នឹងឌីនឹងវាមកហៅកន្លែងជីជួនហ្នឹងពីអ្នកយាយហ្នឹងមកទៅរួចទៅហ្នឹងអាផ្ទះនៅចិត្តខ្ញុំហ្នឹងវាតាំងឥឡូវអត់មានផ្ទះនៅទេហ្នឹងយើងនៅនឹងទៅចែកគ្នានៅទៅហើយទៅហៅសំផ្នែកគេជីជួទៅហើយគេចេញអស់ហើយអត់មានណាជីជួទៀតទេដល់នៅទៅឲ្យបានហ្នឹងក៏ប្រាក់ខែច្រើនដែររស់នៅស្រួលណាអញ្ចឹងណារួចទៅហ្នឹងវាចេះតែចេញចូលលេងមួយខ្ញុំធម្មតាអញ្ចឹងចេះចិត្តគ្នាអញ្ចឹងណាហើយវាចេះតែរកជ័យលុយខ្ញុំអីអីអញ្ចឹងខ្ញុំថាមានលុយទេណាណាយន្តការរកលុយខ្ញុំទៀតខ្ញុំថាអូយអត់មានលុយទេខ្ញុំអត់មានលុយទេកម្មកោពាក់ខ្ញុំច្រើនណាស់ទៀតលុយគេទាន់បានទេអូនណានិយាយមានខ្ញុំអត់ចិត្តដាច់ពីក្មួយអញទេហើយអានេះខ្ញុំមានខ្ញុំឲ្យខ្ចីធំឲ្យបាច់ដាក់ប្រចាំនេរការនេះអីទេដល់ហើយទៅពីពួនអីជួយថាខ្ញុំអត់មានលុយទិញកោស៊ីទេខ្ញុំថាចេញកោខ្ញុំទៅខ្ញុំក៏វងកោឲ្យទៅ1គីឡូទៅដាំបាយស៊ីទៅថ្ងៃមួយខ្ញុំក៏ខ្ញុំចូលទៅក្នុងកន្ទប់ហ្នឹងទៅក្នុងកន្ទប់ហ្នឹងខ្ញុំមូលខោអាវអីបោកអីហ្នឹងហើយពូកអីហ្នឹងខ្ញុំនឹងរៀបចំហ្នឹងមកលុយបានខ្ញុំទៅនៅអាផ្ទះខ្ញុំមិនប្រៃពួយហ្នឹងណាចាដល់ហើយទៅហ្នឹងខ្ញុំក៏ចូលក្នុងកន្ទប់ទៅអាអូនខ្ញុំអាទូចហ្នឹងវិវាទៅនៅក្នុងកន្ទប់មួយខ្ញុំទៅហើយខ្ញុំមកនៅលើខែហ្នឹងលើខែខ្ញុំអត់ចាប់ផោះតាំងទេដល់វាចេញទៅវាបួកូនខ្ញុំទៅហៅទៅវាយកទៅហ្នឹងដល់ហើយដល់ពេលខ្ញុំចេញមករកហៅកូនញ៉ាំបាយដល់ចេញមកខ្ញុំថាហាខ្ញុំទៅណាបាត់ទៅហើយពូតាំងខ្ញុំឃើញខ្ញុំណាពូឌីយកទៅថាអញ្ចឹងណាដល់ខ្ញុំចេញធ្លេទៅថាអើយវាយកកូនអញទៅហើយយកកូនអញទៅហើយខ្ញុំក៏រត់ទៅដល់ក្នុងកៅស៊ូចុកផាន់ស៊ូនឹកឃើញអាទូខ្ញុំទៅខ្ញុំដាក់ចោលហ្នឹងខ្ញុំថាអើយកូនអញនៅនឹងមួយទៀតគេយកកូនអញទៀតហើយរត់មកយកកូននឹងវិញមួយថ្ងៃគេតដាររកកូនខ្ញុំហ្នឹងណាដល់ខ្ញុំហ្នឹងយករូបថតកូនខ្ញុំពីបងខ្ញុំមួយទៀតយកទៅដាក់អាដាក់ព្រំដែនវាទៅស្រុកយួនហ្នឹងអាថតពីអ្នកបងប្អូនហ្នឹងក៏យកទៅដាក់កន្លែងហ្នឹងដែរចាហើយដល់ពេលហ្នឹងទៅយកទៅដាក់ណោះផ្លូវទៅខាងបិញណោះឡើងទៅប្រាប់ប៉ាវាហ្នឹងដល់ហើយទៅប្រាប់បងខ្ញុំលោកម៉ាត់នៅទីស្រឡឹងហ្នឹងអាបងខ្ញុំធ្វើការនៅហ្នឹងហ្នឹងបងខ្ញុំនឹងចូលយករូបថតហ្នឹងទៅអូបូតូហ្នឹងយកទៅដាក់ប៉ោះលេខ3ហ្នឹងផ្សាយប្រកាសហោហ្នឹងណាវាថាបងហើយបងដាក់ឆែកអស់ហើយខ្ញុំពេញនឹងអត់មានឃើញកូនបងអញទេហ្នឹងហើយដឹងយកទៅច្រកណាហោមិនឃើញសោះតើដល់ខ្ញុំហ្នឹងនេះមីបងមីបងខ្ញុំនេះវាទៅហៅស៊ីនៅអូរ៉ាញ់ហ្នឹងដល់ហើយហ្នឹងខ្ញុំក៏ផ្ញើហូថតហ្នឹងតែដាក់ផ្លូវអូរ៉ាញ់ទៀតដល់ហើយទៅតាហ្នឹងគាត់នៅរោស៊ីនៅខាងឆ្លងខ្ចែហ្នឹងខ្ញុំក៏ផ្ញើហូថតហ្នឹងឯកសារតាមគាត់ទៅឲ្យគាត់ជួយស្របខ្លាចវានាំទៅច្រកដល់
Bà ta dạy bê đẹp nhóm xoay rồi cô nên bé ăn mùi. Lực lên đại bê dương bọc một tô tam rô từng giúp từng tháng ngày á. Tâm dạy bê bay cho nam đi thì nhóm dễ ở. Vẫn thế đầm năng dương là tại sạch đạp đầm năng là hô. Cô môn môn ở đời lưu đầm năng tròn ná cứ tự đo bê nó qua dàng chân bê ngay tự đo ra. Cứ không xoa xoay, mình hiền chụp ấy. Đó hay dưới sát nà, khó áo lì bia anh chân đai. Ôi tình nhận à tu mà khó áo mòn nâng ấy á. Bà đặt bọc, kì thật khó mới chẳng bàn ấy, chẳng bàn. Chẳng bàn mà dưới mà đặt nông mà nhầm hứa sân. Đó kì hứa hứa hứa, kì liệt tận mấy đòi ta tận ở ta sát. Liên chân tư kì thay nhầm xử lãnh hai. À lư, mà dưới anh tư sân này, chẳng bà nhầm mà nhầm xong đôi bà nhầm ao. Kì của tư tư. Tư tư bà vì mà chi chùa với cái mũi tận hết cái liệt năng. Liệt năng á liệt khó áo mà lê kì vô vì tư năng hai. Liệt hai, bà sẽ mong sát đài. An hai con anh tinh kho này ná, nhưng tinh đã kê thế nào ba. Con ở miền lôi ấy, xong lôi mà, ai phải ăn bón mà, nhưng xong dì ấy. Ba nó có hắn lúc ai tớ, hoặc là anh tăng cửa vô lùi tớ xong kê anh chăng tớ. Đó bê vía tớ vía liệt ác hoa nâng hay kê bây vía tớ nâng hay. Ác hoa áo vía tinh khôn vía nâng, đúng không ai? Sẽ lánh nè. Sẽ lánh cho nhóm chiêng con nâng. Hay ở đây khá liệt bị nhóm mẹ. Đấy, lưu phục. Rồi giúp cho môi của nhóm. Đang ai sống bay mà đái mà đi chết cả ở đây. Và đi về nà nà khuyên bác đó nhóm. Bác đó là hô. Khuyết mà tích bay con. Xong chóng bán tha sống ai con sợi nhóm. Đại niên chung bố sợi mông. Đại sẽ không xoay rồi bục chóng chuộp nè. Xong bây giờ xong mà nà đòi xong con xoay ra ổng bốc. Ổng bốc mà đang thả con nó tin nà thế. Bốc cả xoay ra ổng bốc nó ngờ dạ bê bậc kết tăng bì chân nằm rô mò nóng về. Đọc bây chân nằm để dương bốc bìa. Bốc bìa. Cứ tha lên sợ đai dư vật đây. Châm dây tròn. Cả đại châm prang rô tha. Chụp ụp ở xa ấy cũng châm lấy cất. Bà xa này châm bàn chụp con xa đây mẹ. Châm miên sẽ cất đầy trị ô. Châm rô vây triệp tâm bàn thế. Hay có châm xông ô côn. Đó bỏ bài dọn để khám màu xong phía nhầm. Cho mình phải lịch con mua dư vật.